ធានបទនេះនិយាយទាក់ទងនឹងបញ្ហាមួយរបស់បុរសតាមពិតបញ្ហាច្រើនណាស់ប៉ុន្តែខ្ញុំអត់លើកនិយាយខ្ញុំយកតែបញ្ហាតែមួយទេដែលខ្ញុំគិតថានារីនារីដែលគាត់ជួបបញ្ហាហ្នឹងគាត់ចង់ឲ្យប្តីរបស់គាត់បានឮប៉ុន្តែពេលខ្លះប្រហែលជាពិបាកនិយាយបញ្ហាមួយរបស់បុរសហ្នឹងគឺនៅពេលដែលបុរសគាត់បានប្រពន្ធដែលមានសមត្ថភាពប្រកែកជាងគាត់គាត់តែងតែមានអារម្មណ៍ខ្មាស់គេគាត់ខ្លាចប្រពន្ធនឹងមើលងាយគាត់គាត់ខ្លាចសាច់ញាតិគាត់មើលងាយគាត់គាត់ខ្លាចសាច់ញាតិខាងប្រពន្ធគាត់មើលងាយគាត់ដល់ពេលអញ្ចឹងធ្វើឲ្យគាត់មានអារម្មណ៍ថាអត់សូវស្រណុកចិត្តទេគាត់ជាខំធ្វើអីផ្សេងផ្សេងដើម្បីបង្ហាញថាគាត់គាត់មកជាងប្រពន្ធអញ្ចឹងដល់ពេលធ្វើទៅពេលខ្លះទៅដោយសារតែគាត់អត់បានស្វែងយល់រៀនសូត្រច្រើនអញ្ចឹងគាត់ខ្លាចគេថាអន់អញ្ចឹងណាអញ្ចឹងគាត់ធ្វើចិត្តតែខុសដល់ពេលគាត់ធ្វើចិត្តតែខុសគាត់ក៏បាត់ការគ្រប់គ្រងពីប្រពន្ធកាន់តែច្រើនទៅច្រើនទៅមានន័យថាប្រពន្ធលែងសូវទុកចិត្តគាត់ហើយព្រោះចេះតែខាតចេះតែខុសអីចឹងណាដល់ពេលអញ្ចឹងមិនសូវជាគ្រប់គ្រងឲ្យគាត់ធ្វើច្រើនមកនេះព្រោះគាត់អត់ព្រមរៀនបន្ថែមអញ្ចឹងវាធ្វើឲ្យចំណោះគ្រួសារមានន័យថាគេហៅថាភាពអត់ទុកចិត្តគ្នានៅក្នុងគ្រួសារដល់អញ្ចឹងរស់នៅរៀងពិបាកជាកន្លែងហ្នឹងខ្ញុំចង់ប្រាប់ទៅបងប្អូនដែលជាបរោះបរោះណាបើសិនជាបានប្រពន្ធប្រកែជាងឬរបៀបថាគាត់គ្រាន់បើអីចឹងពេលខ្លះស្ដាប់គ្នាបើកចិត្តស្ដាប់ណាស្ដាប់ទាំងអស់គ្នាភាសាគ្នាអ្វីដែលជាការពិតយើងត្រូវទទួលស្គាល់អ្វីដែលជាការពិតបើបានប្រពន្ធប្រកែជាងនឹងនឹងរាប់ថាសំណាងហើយប្រពន្ធដែលគាត់ចេះអញ្ចឹងណាគាត់រៀនសូត្របានច្រើនគាត់ប្រកែគាត់ឆ្លាតវៃអញ្ចឹងបើកចិត្តស្ដាប់គាត់ឲ្យបានច្រើនទៅយើងរកទាំងអស់គ្នាយើងខំប្រឹងទាំងអស់គ្នាទោះបីជាប្រពន្ធគាត់ធ្វើការក៏ដោយគាត់រកស៊ីក៏ដោយទោះបីយើងធ្វើការក៏ដោយយើងរកស៊ីក៏ដោយយើងឈរលើប្រយោជន៍រួមទាំងអស់គ្នាអញ្ចឹងអត់មានពីណាមើលងាយពីណាគេទេគេមិនដែលមើលងាយមនុស្សម្នាក់ដោយសារអ្នកនឹងរកលុយបានតិចជាងឬអ្នកនឹងរកលុយបានច្រើនជាងទេជាពិសេសមនុស្សប្រុសសំខាន់ថាតើមានទំនួលខុសត្រូវក្នុងគ្រួសារអត់អូម៉ាថាប្រពន្ធអ្នករកស៊ីចុះគាត់រកចំណូលបានច្រើនណាស់ប្តីអ្នកធ្វើការចំណូលគាត់អត់សូវបានច្រើនទេប៉ុន្តែគាត់មានពេលវេលាច្រើនជាងប្រពន្ធដោយសារគាត់នេះធ្វើការអញ្ចឹងគាត់មានតនេសៅរ៍អាទិត្យអីចឹងទៅគាត់មានពេលថ្ងៃបុណ្យថ្ងៃទៀនហើយប្រពន្ធអ្នករកស៊ីប្រហែលជាអត់សូវតនេរវល់ជាប់ចឹងគាត់មានពេលវេលាច្រើនជាងប្រពន្ធរបស់គាត់ដែរគាត់អាចមើលថែគ្រួសារបាននៅពេលដែលប្រពន្ធគាត់រវល់ចេញទៅរកស៊ីបាត់បាត់ចឹងគាត់ជួយមើលកូនមើលអីអាហ្នឹងដែលជាតម្លៃរបស់បុរសហើយគេអត់ដែលមើលងាយទេហើយពេលខ្លះបុរសខ្លួនឯងយល់ច្រឡំថានៅផ្ទះមើលកូនឲ្យប្រពន្ធចេញទៅរកស៊ីចិញ្ចឹមអីគេមើលងាយតាមពិតគំនិតហ្នឹងគឺគំនិតខុសហ្មងគេឃើញយើងធ្វើអញ្ចឹងគេហិតទៅសរសើរយើងទៀតគេថាមនុស្សចេះដឹងមនុស្សយល់ការមនុស្សចេះដឹងមនុស្សយល់ការបានធ្វើរឿងអស់ហ្នឹងបានមនុស្សដែលអត់ចេះដឹងមនុស្សអត់យល់ការទេបានធ្វើរឿងអស់ហ្នឹងអត់កើតបាទហើយមួយទៀតនៅពេលឧបមាថាបរោះខ្លួនឯងជាប្តីជាអ្នករកស៊ីវិញប្រពន្ធអ្នកធ្វើការវិញប្រពន្ធខ្លះគាត់ប្រកែគាត់ធ្វើការបានប្រាក់ខែច្រើនអញ្ចឹងឬក៏គាត់ជាមន្ត្រីរាជការអញ្ចឹងទៅតែយើងអ្នករកស៊ីរមស្អីជាកាក់កបចេះតែខាតចេះតែឡងចង់អីចឹងណាកន្លែងហ្នឹងក៏យើងត្រូវស្ដាប់ប្រពន្ធវិញដែរធ្វើការរកស៊ីអីពេលខ្លះយើងពិភាក្សាមួយប្រពន្ធខ្លះទៅណាឥឡូវយើងចង់រកស៊ីអញ្ចឹងចេះខ្លួនឯងគិតមិនដែរមិនមិនចឹងណាព្រោះខ្ញុំគិតថាកាលណាគេចេះច្រើនណាប្រពន្ធបើសិនជាគាត់ចេះច្រើនគាត់ក៏មានបណ្ដាញគាត់មានរបៀបថារបៀបគិតអីមួយផ្សេងដែរអញ្ចឹងយើងអាចរៀនពីគាត់វិញជាទូទៅប្តីដែលគាត់មានទំនាស់ច្រើនមួយប្រពន្ធដោយសារតែគាត់មិនសូវចូលក្នុងសង្គមអាហ្នឹងនិយាយថាពិតណាឬក៏សង្គមដែលគាត់ចូលនោះគឺសង្គមបែបផែនដូចគាត់អញ្ចឹងរបៀបដូចគាត់អញ្ចឹងអញ្ចឹងគាត់មើលទៅសង្គមបែបផែនដូចគាត់មានន័យថាមើលទៅប្តីគេដឹងថាអន់ជាងគាត់ទៀតអញ្ចឹងគាត់ចេះតែគិតថាគាត់គ្រាន់ជាងគេឯងអូម៉ាថាទោះបីតែគាត់រកស៊ីខាតឬគាត់ធ្វើការមិនចំណាប់អីចឹងមែនតែគាត់អត់ដូចមិត្តភក្តិគាត់ដែលគាត់រាប់អានទេរហូតដល់ផិតប្រពន្ធអីចឹងទៅលេងល្បែងអញ្ចឹងអញ្ចឹងក៏រាប់ថាគាត់ពិសេសជាងទោះបីគាត់មិនប្រកែរកទុកដាក់មិនប្រកែមើលផ្ទះអីមែនអញ្ចឹងគាត់មានអារម្មណ៍ថាគាត់គ្រាន់បានអញ្ចឹងគាត់អត់ចង់និយាយអត់ចង់ស្ដាប់ប្រពន្ធទេខ្លាចគេមើលមកថាអន់អញ្ចឹងណាប្រហែលជាមិត្តភក្តិគាត់លេងល្បែងស៊ីសងផងជាពាក់អំណុលគេផងមានស្រីមានអីក្រៅផងនៅតែគេមិនខ្លាចប្រពន្ធព្រោះទ្រាំតែគាត់គ្រាន់មកហេតុអីគាត់ត្រូវគោរពប្រពន្ធគាត់គាត់គិតចឹងណាដល់ពេលអញ្ចឹងធ្វើឲ្យទំនាស់បញ្ហាក្នុងគ្រួសារក៏វាកើតមានដែរអញ្ចឹងដូរអាត្រឡប់គិតបែបនឹងចេញត្រូវមើលជាក់ស្ដែងហើយខ្ញុំសង្កេតឃើញថាបើសិនជាបរោះគាត់ចង់ផ្លាស់ប្ដូរណាមធ្យោបាយដែលលឿនជាងគេហ្នឹងគឺគាត់ត្រូវតែចេញពី comfort zone ហ្នឹងសិនដើម្បីប្ដូរការគិតជាមុនសិនចេញ comfort zone គឺមានន័យចេញពី zone ដែលគាត់កំពុងតែរស់នៅមិត្តភ័ក្តិដែលគាត់កំពុងតែខ្សែគប់គឺចូលក្នុងសង្គមមួយថ្មីសង្គមដែលគេប្តីគេល្អល្អហ្នឹងដើម្បីជួបគេបានច្រើនដើម្បីប្ដូរការគិតថាណែប្តីដែលគេល្អល្អជាហ្នឹងណាដែលគេប្រកែប្រកែហ្នឹងគេគិតមិនគេធ្វើអីខ្លះរាល់ថ្ងៃហ្នឹងថាតើគេដូចយើងអត់ហើយរៀនពីគេមកវិញរួចកន្លែងហ្នឹង ក្នុងចង់និយាយថាក្នុងបណ្ដាញរាល់ថ្ងៃវាមានច្រើនណាសូម្បីបណ្ដាញ network business ឬក៏សិក្ខាសាលាឬក៏វគ្គ training ផ្សេងផ្សេងដែលវគ្គបណ្ដុះបណ្ដាលដែលគេបើកហ្នឹងណាទោះបីយើងចូលរៀនវាមិនចេះទាំងអស់ប្រហែលទាំងអស់ក៏យើងអាចចូលស្ដាប់គេទៅណា។យើងបើកចិត្តចូលរៀនទៅចូលស្ដាប់គេឲ្យបាន4 10វគ្គអីចឹងទៅយ៉ាងហើយគឺយើងភ្លឺខ្លះដែរយើងយើងអាចស្ដាប់នៅអ្វីដែលយើងអត់ដែលបានឮនៅអ្វីដែលវាគ្មិនចែករំលែកមកយើងអត់ខ្វល់ថាវាគ្មិននឹងគាត់ជោគជ័យកម្រិតណាប៉ុន្តែខ្ញុំជឿថាចំណេះដឹងដែលគាត់ចែកមកគឺល្អអញ្ចឹងយើងទៅស្ដាប់គាត់ទៅអាចមានអារម្មណ៍ភ្លឺភ្នែកសំខាន់បើកចិត្តសិនប៉ុន្តែបញ្ហាមួយទៀតគឺភាគច្រើនប្តីប្រភេទហ្នឹងគឺសូម្បីតែស្ដាប់គេក៏គាត់មិនចង់ស្ដាប់ដែរព្រោះគាត់គិតថាគាត់ចេះជាងគេណាអ្នកដែលនិយាយនោះមិនចេះជាងគាត់គាត់អញ្ចឹងហេតុអីគាត់ត្រូវស្ដាប់អាហ្នឹងដែលជាបញ្ហាដែលធ្វើឲ្យប្រពន្ធពិបាកចិត្តដែរព្រោះខ្ញុំដឹងថាភាគច្រើនណានៅពេលដែលប្រពន្ធពិបាកចិត្តគាត់ទៅភាសាអីទៅគេតែងតែប្រាប់ថាឲ្យប្តីរបស់គាត់ទៅរៀនទៅសូត្រទៅអីយ៉ាងប៉ុន្តែជាក់ស្ដែងប្តីមិនទៅសូម្បីនៅក្នុងសៀវភៅ The Five Love Language ក៏បណ្ឌិត Chapman នោះក៏គាត់និយាយដែរ Gary Chapman ហ្នឹងណាគាត់ថាឲ្យប្រពន្ធនឹងនាំប្តីមកចូលរួមសិក្ខាសាលារបស់គាត់មកដើម្បីស្ដាប់គាត់ពន្យល់ប៉ុណ្ណាប្តីគឺអត់ព្រមទៅមកព្រោះគាត់គិតថាគាត់ចេះហើយហ្នឹងថា ego ណាអាត្មានិយមណាគាត់ចេះហើយអញ្ចឹងគាត់អត់ទៅអញ្ចឹងបញ្ហាគឺនៅតែដោះស្រាយអត់ចេញទេអញ្ចឹងខ្ញុំលើកទឹកចិត្តម៉ាស៊ីនអ្នកណាដែលគាត់មានកំពុងតែស្ថិតក្នុងបញ្ហាបែបហ្នឹងដំណាក់កាលបែបហ្នឹងគឺសូមឲ្យគាត់ទៅរៀនទៅឃើញវគ្គបន្តបណ្ដាច្រើនណាយើងចូលរៀនទៅបើថាយើងអត់មានត្រឡប់អានសៀវភៅអីចូលរួមទៅយើងត្រូវយើងស្គាល់គេស្គាល់ឯងហើយស្គាល់គេស្គាល់ឯងច្រើនទៅយើងនឹងអាចឆ្លងពីរបៀបគិតល្អល្អពីគេបានច្រើននិងឈានទៅរកការផ្លាស់ប្ដូរខ្លួនឯងបាទព្រោះនិយាយលើកទឹកចិត្តម្ដងទៀតថាការជួយធ្វើការងារផ្ទះការជួយទុកធរៈប្រពន្ធការឲ្យតម្លៃប្រពន្ធមិនមែនជាការងារថោកទាបដែលគេមើលងាយទេវាជាការងារមួយដែលបរិសុទ្ធដតីមនុស្សដតីគេឲ្យតម្លៃគេគោរពថាយើងជាមនុស្សអស្ចារ្យហើយនៅក្នុងកែវភ្នែកនារីដតីក៏យើងជាស្វាមីអស្ចារ្យដែរមិនមែនស្វាមីកត្រែកត្រែកត្រិតរុអីចឹងណាចឹងចឹងឈប់គិតទៀតថាដោយសារតែខ្ញុំរកលុយបានតិចពេកខ្ញុំរកស៊ីចេះខាតបានពុនខ្ញុំមើងងាយមិនចឹងទេមើងងាយដោយសារចរិតយើងយើងនិយាយចេះស្របគ្នាបើសិនជាសហការគ្នានិយាយស្របគ្នាភាសាគ្នាមុនធ្វើអីគិតគូរមួយគ្នាហើយរកនៅខាតទៀតណាគឺបន្ទោសវាគិតទាំងអស់គ្នាប៉ុន្តែយើងទៅចេះពេកចង់ឲ្យគេថាយើងចំណាប់យើងគ្រាន់បាយអញ្ចឹងទៅវាថាចោលដឹងទាំងដងណាចាស់ចាស់ញ៉ាំចំណាំនិយាយចោលដឹងទាំងដងណាព្រោះឬក៏គេនិយាយថាទៅទាំងដលងមូលហក់ចូលទាំងដលងមូលអាហ្នឹងវាមានបញ្ហាវាចឹងហើយព្រោះយើងអត់ភាសាអត់អីយើងអត់រៀនអត់សូត្រតែបើយើងខិតខំយើងរៀនសូត្រយើងត្រៀមខ្លួនមុនហើយបើខាតគ្មានណាគេមើលងាយទេមានតែគេកោតសរសើរមានតែគេអាណិតសណ្ដោសវិញទេកន្លែងហ្នឹងអញ្ចឹងឈប់ឈប់យល់ខុសទៀតបញ្ហាហ្នឹងសង្ឃឹមថាបរោះបរោះភិកច្រើនដែលមានបញ្ហាហ្នឹងបានស្ដាប់អឺប្រធានបទមួយហ្នឹងហើយយកទៅត្រិះរិះពិចារណាបន្ថែមទៀតហើយខ្ញុំនឹងលើកបញ្ហាផ្សេងផ្សេងទៀតម្ដងមួយផ្នែកផ្នែកយកមកនិយាយបានសូមអរគុណ។